ឧបាបែងដើរមកដើរលេងមុខវាំងចឹងបែរសប្បាយអត់ សប្បាយដែរបានមក4 5នាក់កូនឯងហើយបានមកបានមើលទូស្ដីឆ្នាំថ្មីឆ្នាំមិនខាញ់ថ្ងៃដំបូងចូលឆ្នាំខ្មែរ អូ ចូលឆ្នាំមានន័យសប្បាយបើសប្បាយសប្បាយនៅជនបទស្រុកស្រែចំការមកនៅទីក្រុងវិញយើងបើកលមាក់ដល់កូនឯងគេឯងទស្សនាមើលលំហែកាយសប្បាយភ្នែកអារម្មណ៍ល្អមើលតាមមាត់ទន្លេអញ្ចឹងទៅហើយមានព្រះអង្គដង្កាលតិចទៀតទៅដល់កោះពេជ្រណាកាហើយមួយពេលវិលទៅវត្តភ្នំវិញហើយ ចុះ និយាយឆាកជីវិតបើគិតឲ្យសុបាយវិញសុបាយបើអាកាលណាអារម្មណ៍យើងសុបាយវាស្រស់ស្រាយស្មុគស្មាញទាំងប្រមាណអីប្រពន្ធទ្រុបមិនវាត្រូវគឺថាអត់មាននៅក្នុងកៅភ្នែកហ្នឹងពេលហ្នឹងបើនៅជនបទស្រុកស្រែវិញពោពេញសុបាយដោយភាពរំរំបាសវាធ្វើដូចយើងរំបាសរំអីរំរែកច្រៀងអីនៅរំរែកច្រៀងរំបាសរំអីនៅតាមជនបទស្រុកស្រែចំការសុបាយត្រង់រំសុបាយនៅវត្តអញ្ចឹងណា ហើយជិះម៉ូតូដើរលេងតាមភូមិតាមវត្តហ្នឹងសប្បាយហើយនៅឆាកជីវិតសប្បាយខាងរំខាងច្រៀងបងមើលបើនៅទីក្រុងមានតែប៉ុណ្្នឹងសប្បាយដូចប៉ែផ្ដើមនិយាយដំបូងមក ទៅវិញ សប្បាយធម្មតាបាទហឹមគឺអត់អីមិនបាច់ទេក៏ប្រាក់ចឹងចឹងអត់ទេមិនប៉ុណ្្នឹងបានហើយ អាខ្មៅខ្មៅនេះគេនេះ បើក្នុងវ័យប៉ាដូចធម្មតាការសប្បាយបើបើឆាកជីវិតដូចមើលទៅមិនបាច់ចាំដល់ចាស់ក្នុងវ័យហ្នឹងក៏ប៉ាដឹងថាសប្បាយអស់ចិត្តដែរឆាកជីវិត ទោះបីស្លាប់ក៏ទៅក៏អត់សុបាយអស់ចិត្តហ្នឹងសុបាយប៉ាដឹងថាសុបាយរបៀបយ៉ាងណាពីរៀបរាប់អស់ទេកូនអើយការសុបាយក្នុងអារម្មណ៍ក្នុងចិត្តដែលគិតមនុស្សចិត្តខុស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 គ្នាកូនចិត្តហ្នឹងហើយតិចទៀតចាំទៅលេងកោះពេជ្រគណៈការទៅមើលអំផែកាយតាមមាត់ទន្លេណាកូនមើលតាមមាត់ទន្លេមានភ្លើងពណ៌អីណាការកោះពេជ្រហើយចាំវិលវិញទៅវត្តភ្នំបីបីអា បាយចាំទៅដល់កោះពេជ្រណាកាមើលមើលមកមកវត្តភ្នំវិញណាកូន ចាអូ